ទសអ្នកជំនាញជាទីមេត្រីបាននិយាយអំពីប្រព័ន្ធស្រុកស្រប់នៅទូតទាំងប្រទេសបច្ចុប្បន្ននេះយើងក៏សង្កល់ឃើញថាគឺមានចំនួនជាង2000កន្លែងហើយ អាចនឹងមានលទ្ធភាពស្រោចស្រពលើផ្ទៃដីចំនួនជាង1.9សែនហិកតារបាយការណ៍របស់ក្រសួងធនធានទឹកនៅអូតានីយមបានបង្ហាញនៅក្នុងសនนิบาតបូកសរុបការងាររបស់ក្រសួងធនធានទឹកនិងអូតានីយមគណៈកម្មាធិការជាតិតម្លៃមួយកងកម្ពុជានិងអាញាធរតម្លេសាប់ប្រចាំឆ្នាំ2023និងទិសដៅអនុវត្តឆ្នាំ2024បានលើកដង្ហែក្ត្រត្រឹមឆ្នាំ2023ប្រព័ន្ធស្រ័យស្រប់នៅទូទាំងប្រទេសកម្ពុជា ស <Sess> រុបមានចំនួន2352កន្លែងក្នុងនោះប្រព័ន្ធគ្រណាធំមានចំនួន56ប្រព័ន្ធគ្រណាតូចមានចំនួន1166និងប្រព័ន្ធគ្រណាតូចមានចំនួន1122និងអាងទឹកគ្រណាធំមានចំនួន8របាយការណ៍ដដាលបានដឹងទីថាកិត្ត្រំឆ្នាំ2023កម្ពុជាមានសហគមន៍កសិករប្រាស្រ័យទឹកចំនួន560កន្លែងពង្រឹងសហគមន៍កសិករប្រាស្រ័យទឹកតាមរយៈការពិនិត្យនិងគាំទ្របច្ចេកទេស បានចំនួន142កំណៃដែលគ្របដណ្ដប់លើផ្ទៃដីស្រូវវសាចំនួនជាង30000ហិកតានិងស្រូវប្រាំងចំនួនជាង20000ហិកតាដែលមានកសិករកសិករទទួលផលប្រមាណ74000កសិករជាលទ្ធផលរួមគិតរហូតមកដល់បច្ចុប្បន្ននេះក្រសួងបានបង្ការលទ្ធភាពស្រ័យស្របលើផ្ទៃដីសរុបនៅទូទាំងប្រទេសបានចំនួនជាង1.9សានហិកតាដែលមានកំណើនចំនួនជាង30000ហិកតាបើប្រៀបធៀបទៅនឹងរយៈពេលដូចគ្នានៅក្នុងឆ្នាំមុននៅក្នុងពិធីបើកសន្និបាតកាលពីម្សិលមិញនេះ ឯកឧត្តមថៅជាថារដ្ឋមន្ត្រីក្រសួងធនធានទឹកនៅអូតានីយមបានសម្ដែងនៃការអបអរសាទរនឹងការកសាងសាសនាដ៏ស្មោះចំពោះថ្នាក់ដឹកនាំនិងមន្ត្រីរាជការគ្រប់លំដាប់ថ្នាក់នៃក្រសួងធនធានទឹកនៅអូតានីយមគណៈកម្មាធិការជាតិតម្លាភាពកម្ពុជានិងអាជ្ញាធរតម្លាភាពព្រមទាំងក្រសួងស្ថាប័ននិងដៃគូអភិវឌ្ឍន៍ទាំងអស់ដែលបានខិតខំរួមគ្នាបំពេញភារកិច្ចរបស់ខ្លួនយ៉ាងសកម្មរហូតសម្រេចបានលទ្ធផលជាច្រើនគួរឲ្យកត់សម្គាល់សម្រាប់ឆ្នាំ2023